សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសរួមកម្លាំងចាត់ការមេឧក្រិដ្ឋកម្មឆបោកអនឡាញនិងក្រុមហ៊ុនឆបោកនៅកម្ពុជាបុគ្គលដែលជាមុខសញ្ញាធំបំផុតនៅកម្ពុជាគឺអុកញ៉ា Gen Z ដែលជាទីប្រឹក្សារបស់ហ៊ុនសែននិងក្រុមហ៊ុន Prince Group TCO របស់ជាតិចិនរូបនេះក្រសួងយុតិធធម៌សហរដ្ឋអាមេរិកចាត់វិធានការរឹបអូសដ៏ធំបំផុតមិនធ្លាប់មានដែលមានទឹកប្រាក់ប្រមាណ $15,000 លាននៅក្នុង Bitcoin ដែលបច្ចុប្បន្នស្ថិតនៅក្នុងការបង្កករបស់សហរដ្ឋអាមេរិកនេះជាចំណាត់ការរឹបអូសទ្រព្យសម្បត្តិដ៏ធំបំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់ក្រសួងយុតិធធម៌សហរដ្ឋអាមេរិកការចោទប្រកាន់មួយត្រូវបានធ្វើឡើងនៅថ្ងៃនេះនៅក្នុងតុលាការសហព័ន្ធនៅទីក្រុង Brooklyn ទីក្រុង New York ដែលចោទប្រកាន់ជនជាតិចិននិងសញ្ជាតិខ្មែរគឺ Gen Z ដែលត្រូវបានគេស្គាល់ថាជាទីប្រឹក្សារបស់ហ៊ុនសែននិងជាស្ថាបនិកនិងជាប្រធានក្រុមហ៊ុន Prince Holding Group Prince Group ដែលជាក្រុមហ៊ុនជំនួញដែលមានមូលដ្ឋាននៅក្នុងប្រទេសកម្ពុជាជាមួយនឹងការសងគំនិតឆបោកតាមអនឡាញនិងការផ្សំគំនិតក្នុងការលាងលើកខ្វក់ព្រមទាំងការដឹកនាំប្រតិបត្តិការបង្ខាំងមនុស្សឲ្យឆបោកតាមអនឡាញនៅទូទាំងប្រទេសកម្ពុជាការឆបោកតាមអនឡាញនេះបានលួចលុយរាប់ពាន់លានដុល្លារពីជនរងគ្រោះនៅសហរដ្ឋអាមេរិកនិងនៅជុំវិញពិភពលោកថ្ងៃនេះ FBI និងដៃគូបានប្រតិបត្តិការបង្ក្រាបការបន្លំហិរញ្ញវត្ថុដ៏ធំបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រនេះគឺជាបុគ្គលម្នាក់ដែលត្រូវបានចោទប្រកាន់ថាបានដំណើរការបណ្ដាញឧក្រិដ្ឋកម្មដ៏ធំនៅទូទាំងទ្វីបជាច្រើនដែលពាក់ព័ន្ធនឹងការងារដោយបង្ខំការលាងលើកខ្វក់គម្រោងវិនិយោគនិងទ្រព្យសម្បត្តិដែលត្រូវបានលួចដែលកំណត់គោលដៅលើជនរងគ្រោះស្លូតត្រង់រាប់លាននាក់នៅក្នុងដំណើរការនេះប្រភពព័ត៌មានឯកឧត្តមសំរងស៊ី